นครบาខណ្ឌច្បារអំពើបញ្ជូននារីម្នាក់ដែលឈ្មោះបំណុលឡើងតុលាការពាក់ព័ន្ធជាមួយនឹងករណីគប់រថយន្តរបស់គេបងប្អូនជាទីគោរពរាប់អានឈ្មោះបំណុលក្លាយទៅជាអ្នកដែលមានទើសតាន់ដោយសារតែករណីកំហឹងមួយពេលបានយកដុំថ្ម គ្រប់រជ្ជនរបស់កូនបំណុលបង្កឲ្យមានការខុសខាតយ៉ាងដំណំដោយមូលហេតុនោះដោយសារតែការខំសមាកូនបំណុលមិនព្រមសងលុយខ្លួនពះពួនជាមួយនឹងម្ចាស់បំណុលคล้ายទៅជាអ្នកដែលសងកូនបំណុលវិញបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងពេលថ្មីថ្មីនេះវាជារឿងមួយដ៏ហួសចិត្តបំផុតនៅពេលដែលជួបបញ្ហាហើយមិនยอมគ្នាដល់ស្រាយបែរជាยอมគ្នាធ្វើនៅរឿងអកុសលនេះ គឺករណីអង្เภอហ ংস ាបានលៀបវាយបំភ្លេចបំផ្លាំងទ្របសម្បត្តិរបស់អ្នកដទៃវាគឺជាករណីមួយធ្វើឲ្យមានករណីมันអាចរួយខ្លួនអំពីការបញ្ជូនទៅការប្រព័ន្ធតលាការបងប្អូនជាទីគោរពរាប់អានបាទនិយាយទៅគឺរឿងការចម្ពាក់ប្រាក់គឺត្រូវតែសងប្រាក់មិនមែនការចម្ពាក់ប្រាក់បង្កើតទៅជាអង្เภอហ ংস ាបើមិនជួបបញ្ហាត្រូវតែដោះស្រាយគ្នាតាមផ្លូវច្បាប់ มันមិនមែនលេងផ្លូវកាត់បែបនេះនោះទេដូច្នោះកមឲ្យប្រិយមិត្តរបស់យើងរងចាំជួបសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់តាងអង្គប្រកាសជួបបានជ្រាមជាមួយនឹងករណីមួយដែលបង្កឲ្យមានការភ្ញាក់បាល់យ៉ាងខ្លាំងគឺករណីនារីម្ដាយដែលខឹងសម្បាកូនបំលមិនព្រមសងលុយនាងក៏បានយកដុំថ្ម3ដុំគប់បំបែកកញ្ចក់រថយន្តចំនួន2គ្រឿង គឺរយន្ត Mack Long Cruiser មួយគ្រឿងពណ៌ខ្មៅស្រឡាំងដែលបង្កល់ឲ្យមានការបាក់កញ្ចក់គូតពីខាងក្រោយខ້ອຍខាតយ៉ាងដំណំនៅពេលនោះផងដែរនាងជាម្ចាស់បំណុលក៏បានត្រឹមតាបង្ហាញនៅអារម្មណ៍របស់ខ្លួនឯងបែបនេះតែម្ដងដែលធ្វើឲ្យម្នាក់ៗឃើញហើយត្រឹមតាហួសចិត្តពីព្រោះថាសកម្មភាពបែបនេះមិនគួរកើតមានឡើងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះឥឡូវនេះម្ចាស់បំណុលត្រូវបានបញ្ជូនទៅកាន់តឡាការ តាមបីរៀបចំអនុវត្តទូទាត់ទៅតាមផ្លូវច្បាប់មូលហេតុគឺដោយសារតាគឺកំហឹងនិងត្រូវបានប្រោសប្រាសនៅក្នុងពេលថ្មីថ្មីនេះដែលធ្វើឲ្យហ្វែនហ្វែនជាពិសេសអ្នកគ្រប់គ្រងនៅលើบันไดទំនាក់ទំនឹងសង្គមជាច្រើនបានត្រឹមតែភ្ញាក់ផ្អើលតែប៉ុណ្ណោះរឿងនេះបានកើតឡើងនៅក្នុងថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022កំឡុងនគរបាលខណ្ឌច្បារអង្គើបានបញ្ជូនស្ត្រីដែលជាមកចាប់បំលំទៅកាន់តឡាការ ព pointA ជាមួយនឹងករណីអង្គเภอហឹងសាយកដងថ្មកប់កញ្ចក់រថយន្តមិនកូនមំណលនៅក្នុងនោះបណ្ដាលឲ្យខូចខាតយ៉ាងដំណំនិងអស់រថយន្តចំនួន2គ្រឿងសមត្ថកិច្ចបានឲ្យដឹងថាជនដែលជាអ្នកជនបង្កបញ្ជូនទៅកាន់តុលាការមានឈ្មោះហងសុកណិតាភេទស្រីអាយុ25ឆ្នាំមុខរបរលក់ដូរស្ណាក់នៅភូមិវាស្បូវសង្កាត់វាស្បូវខណ្ឌច្បារអង្គរនៃរាជធានីភ្នំពេញចំណែករឿងហឹងសាបំភ្លេចបំផ្លាញ ត្រប់សម្បត្តិអ្នកដតីនេះគឺស្ថិតនៅក្នុងចំណាតការរបស់លោកលឹមប៊ុនហុងប្រធានអាជ្ញាធររងអមសាលាដំបងនៃរាជធានីភ្នំពេញគឺជាអ្នកសាកសួរមកយងទៅតាមការបញ្ជាឲ្យដឹងពីសម្បត្តិការណ៍កាលពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022នៅចំណុចមុខផ្ទះលេខ186ផ្លូវ 2F ស្ថិតនៅក្នុងភូមិវាស្បើសង្កាត់វាស្បើខណ្ឌចម្ការអំបៅមកជាបំណុលឈ្មោះហុងកសោកណិតា បានទាលុយពីកូនមំណុលឈ្មោះដួងអកការ៉ាភេទប្រុសអាយុ41ឆ្នាំមុខរបរអាជីវករស្នាក់នៅផ្ទះលេខកើតហេតុដែលចំពាក់លុយឲ្យមិនតន់មានការសងតាមថ្ងៃកំណត់ទើបកើតមានទៅជាចំនួនហង្សាបែបនេះគូបញ្ជាក់ផងដែរថាមុនគេកើតហេតុកូនមំណុលឈ្មោះដួងអកការ៉ាបានចងការប្រាក់ពីស្ត្រីខាងលើមានលុយចំនួន1500ដុល្លារ ដើម្បីយកទៅធ្វើការរកស៊ីដោយសន្យាសងជុលសងសៃទាំងដើមទាំងការសរុប2100ដុល្លារតែកូនមមណុលពំបានសងប្រាក់ឲ្យទៅកាន់ម្ចាស់បំណុលវិញតាមការកំណត់លុះមកដល់ថ្ងៃទី20ខែវិច្ឆិកាទើបកើតទៅជាអង្គភាពហិង្សាបែបនេះកាត់ឡើងទៅបង្កឲ្យមានការភ្ជាប់បាល់យ៉ាងខ្លាំងនោះដោយចំណុចពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា